มเตยโอ้ไหนปัจจุบันสำแดงเม้นเฮ้ยเรายังเตนาตีจะไม่เตนาถุยจะครึ่งตุกนี่ตีเต้บาดมั้งจะโซ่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 ยี่อาจารย์เม้นปัจจุบันแบบสงสารบ่อยเยอะไกลสิ่งไอ้นั่งมาพักพักพักจ้าจอลจอลไหมเออไหนเงียบแค่ไงเอ๊ะขณะบ้านเงียบแค่ไงไอ้พองกบกระจายสบายสบายมั้งน่ะกุ๊กกี้ซ้อมสาสลายគ្នាជាមួយសេដាបីបួនឆ្នាំអីមិនទាន់បែកគ្នាទៀតមែនតាមកពីយើងនឹងស្មោះហើយសង្សារយើងក៏ស្មោះដែរមកទៅមកមកមកគំកិតច្រើនមកទៀតបាត់ចូលចូលចូលចាំចាំដាច់ចូលចូលចូលសបាយកូនកូននេះអត់ព្រាកូនកូនចង់រត់ទេម៉ែកូនអត់ព្រាម៉ែទៅរត់ទេនឹងម៉ែសង្សាយើងតាមទុនអត់តើម៉ែហ្នឹងអាអើយើងភ័យដែរហ្នឹងមិញម៉ាយឯងសង្សាមានមិនដូចឯងឃើញហ្នឹងអូអាកុលទៅយល់ហើយថាចង់និយាយអីឯងកំសួរយើងច្រើនកុំគិតអឺធម្មតាធម្មតាគិតគិតទៅសង្សាឯងស្អាតដល់កអាកុំគៀអាសង្សាយើងទៅឲ្យមិនថាមិនស្អាតបើយើងឯងផ្លាប់បាត់ផ្លាប់ស្អីអូគេចង់និយាយពីរឿងរៀបការហ្នឹងណាអើយអាបាក់ចូលដឹងចូលស្អីណាធ្វើធម្មតាធម្មតាទៅមុខទៀតឆាប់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 ងាប់កូនចាប់បណ្ណាគេអីក៏ឆ្វាច់ឆ្វាច់មកលេះហើយសំណងហើយតែកូនកំមុំខ្ញុំនេះមិនតែឆ្លាញ់ពោះហែងប្រកាសអត់មីងប្រកាសតែណែមីងប្រាប់ឲ្យដឹងណាកូនកំមុំមីងនៅតែក្នុងបន្ទប់ទេមុខដូចពោះហែងពោះហែងនេះគ្មានសំណងបានឃើញមកកូនកំមុំមីងទេខ្ញុំឃើញឆ្អែតហើយឃើញលើសពីមុខទៀតណែណែហែងហែងឃើញលើសពីមុខហ្នឹងចាំបានឯងថាម៉េចហាធម្មតាធម្មតាណែយើងប្រាប់ឲ្យដឹងណាកូនកំមុំរបស់យើងនេះដូចសម្ពុតក្នុងភ្នត់យើងជាអ្នកបដៅអប់រំផ្ទាល់ដៃអញ្ចឹងហើយពោះហែងគ្មានសំណាងបានឃើញក្រមុំកូនក្រមុំយើងទេកូនមីងឈ្មោះសេដាមែនអឺខ្ញុំស្គាល់ច្បាស់ទៀតហ៎ហាឯងនិយាយនឹងចង់បានន័យថាម៉េចអញ្ចឹងខ្ញុំលាយមីងទៅសិនហើយណាអឺហើយណែជីមិនតមានមួយសមត្ថភាពហាមកនោះអ្នកចាក់ប្រយ័ត្នប្រយ័ត្នងាប់អើយអូមកមកចោលអត់ទៅចោលនេះសំតោអូនសំឡាញ់មិញបងរវល់អាគុំគីនេះអ្នកណាសងសាអញចុះសេដាទុកទៅណានេះសេដាទុកក្នុងបេះដូងទីវីក៏ទុកក្នុងបេះដូងដែរឯងរកមួយមិនចង់បានផងវារកបាន2 3ហ្មងមកពីយើងមានមុនស្នេហ៍មុនស្នេហ៍ប្រយ័ត្នបេះក្បាលដោយបេះក្បាលដោយសារស្រីណាអារោចុះហឺស្អីអានេះអើយដូចសងសាយើងចុះជីកមកសក់ទៅតែកង់តូចនឹងតូចណាជីអូន TV មកជិះម៉ូតូតែខ្ញុំទៅតែអូនណាបងសុំតូតាឡើងម៉ូតូអីបងឯងចូលចិត្តឲ្យគេចាំរហូតបងសុំតូតាចង់បាននេះមិនដឹងលាមឡើងមកអូនមកល
ៅក្រោយគេចាប់ឲ្យអណែងចាំយូរហើយតោះអូនបងនាំអណែងទៅញ៉ាំស៊ុបមុតស្ទឹងណែម៉ានឲ្យពួកយើងទៅដែលហីប្អូនមិនទៅទេយើងចង់ទៅពីអ្នកសង្សារយើងដើម្បីរួមមានតិចអានេះសាហាវអើយអាសុកឯងនាំអារោឆោនេះសិនណាឯងចេញតូមផ្លេតចាយទៅណាអើយម៉ាយើងចេញផ្លេតទេចុះចាក់ទៅដែរអានេះវាទៅណាវាវៃអញទៅដឹងបើចង់ដឹងទៅតាមវាទៅអឺតោះអញ្ចឹងទៅតាមហើយដើរឯងអើមានស្អីជីអញណាតោះអូនសេដាបងលួចឆ្លាញ់អូនសេដាយូរណាតែបងមិនហ៊ានខ្លាចអាកុងគីវាដឹងអូនខ្លាចតែបងកុងគីឃើញហើយខឹងទេនេះកុំឲ្យវាដឹងកុំឲ្យវាឃើញទៅចាប់រឿងបាត់ហើយអូនសេដាបងសុំថើបមួយបានអត់នឹងអីទេបងឯងបងកុងគីសង្សារអូនយូរហើយមិនដែលថើបផងហើយបងឯងទៀតតែមួយថ្ងៃសោះសុំគេថើបអីណាបើមិនបានថើបបានអប់ក៏បានម៉ែម៉ែអូអាក្មេងលេលើហើយអូសតនៈសង្សារមួយទៀតហើយកូនចៅបណ្ណាគេនឹងអចង់ឃើញមុខដល់ហើយបៃអីក៏ថកទៀតម្លេះអញចង់ច្បាស់បន្តិចមើលថាវិណាគេសនុកយកទៅប្រាប់ម៉ែវាថាកូនវិណាគេអីក៏ហាច់រស់ប្រោះម្លេះអូយអូនខំទៅភ័យនេះប្របងទៅកន្លែងផ្សេងហីនៅនេះអូនមិនស្គាប់ចិត្តសោះទៅផ្ទះស្នាក់អូនអូយនឹងអីទេបងឯងហ៎មិនអាព្រឹកសិតទៅនំសង្សារទៅផ្ទះស្នាក់អាមើលទូរយោបងបងកុំគេបងឯងនិយាយពីអីណោះបងបងកុំគេបងឯងដឹកនេះណាបាញ់ឲ្យច្រើនទេអាព្រឹកមកនេះហេយើងតើជាមួយអីបងកុំគេបងឯងនិយាយពីអីណោះខ្ញុំវល់អស់ហើយនៅនេះស្នាក់ខ្ញុំដោះស្រាយសិនដោះស្រាយស្អីបងបងកុំគេនេះសង្សារថ្មីបងឯងមែនសង្សារថ្មីខ្ញុំមិនចុះអូយនេះក៏ជាសង្សារខ្មែរខ្ញុំនឹងគ្នាដែរអញ្ចឹងបងឯងមានសង្សារហើយមកតេតើខ្ញុំមែនអត់អញចិត្តមួយសិនចិត្តមួយស្រួលទេតេឈប់បាត់ហើយបែកគ្នាបែកគ្នាចាប់ទៅខ្ញុំទៀតសោះមហន្តស្ដាអាសង្សារផិតមិនមិតក្បត់អាប្រុសព្រាតអញមកដៃឡើយក្តៅកាហាយណាវើយចំសហាវចុងក្រោយសូនអើសូននឹងឯងអាព្រានារីច